ប្រិមត្តជាទីមេត្រីក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ19ថ្មីចំនួន580អ្នកថែមទៀតខណៈអ្នកជំងឺចំនួន177អ្នកបានជាសះស្បើយ រដ្ឋសុខាភិបាលនៅថ្ងៃទី26ខែមេសាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន580អ្នកថែមទៀតដែលភេទច្រើនជាអ្នករុះនឹងរៀបធនីភ្នំពេញខណៈអ្នកជំងឺចំនួន177អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ។សេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបានបញ្ជាក់ថាអ្នកឆ្លងទាំង580អ្នកក្នុងនោះមានម្នាក់ជាពលករ ខ្មែរដែលបានធ្វើដំណើរមកពីប្រទេសថៃក្នុងចំនួន579អ្នកទៀតជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈដែលរូមមានរាជធានីភ្នំពេញ337អ្នកខេត្តកែបម្នេញខេត្តកំពង់ឆ្នាំងម្នេញខេត្តកំពង់ស្ពឺម្នេញកំពង់ធំ2អ្នកប្រៃវែង2អ្នកស្វាយរៀងម្នេញត្បូងឃុំម្នេញបន្ទាយមានជ័យ91អ្នកព្រះសីហនុ91អ្នកនិងខេត្តកណ្ដាល51អ្នក ស <s> ម្រាប់អ្នកជាសាស្ត្របើយទាំង177អ្នកវិញក្នុងនោះមានអ្នកជាពលករខ្មែរមកពីថៃនិងចំនួន176អ្នកជាអ្នកឆ្លងក្នុងសហគមន៍នៃព្រឹត្តិការ20កុម្ភៈដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមានពីរលើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើចតាល័យស័ក្តិ14ថ្ងៃតាមបីតាមດ້ານសុខភាព សោមជម្រាបថាគិតត្រឹមថ្ងៃ7ព្រឹកថ្ងៃទី26ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន1555អ្នកក្នុងនោះករណីក្នុងសហគមន៍20កុម្ភៈចំនួន15អ្នកអ្នកជាសះស្បើយចំនួន3577អ្នកអ្នកកំពុងសម្រាប់ព្យាបាលមានចំនួន6892អ្នក អ្នកស្លាប់កើនឡើងដល់ចំនួន79នាក់និងអ្នកជំងឺកូវីដ -19 ស្លាប់ដោយជំងឺផ្សេងពេលព្យាបាលកូវីដ -19 មានចំនួន7នាក់ចានៅថ្ងៃនេះกระทรวงសុខាភិបាលបានចេញសេចក្តីប្រកាសទៀតហើយកម្ពុជាបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីគឺចំនួន580នាក់អ្នកជាសះស្បើយ177នាក់ដោយតំណិនៃនេះគឺតិចជាងម្សិលមិញ ដោយម្សិលមិញគឺជាង600នាក់បងប្អូននៅតែបន្តការប្រុងប្រយ័ត្នទាំងអស់គ្នាកទឹកមុខត្រឹមថ្ងៃនេះកម្ពុជារកឃើញអ្នកឆ្លង COVID-19 រហូតដល់10,000នាក់ជាងហើយចំពោះអ្នកស្លាប់ក៏កើនដែរគឺរហូតដល់79នាក់ហើយដោយនៅថ្ងៃនេះអ្នកស្លាប់ដោយសារ COVID-19 គឺចំនួន5នាក់បន្ថែមទៀត ទូបីជាកម្ពុជាស្ថិតនៅក្នុងទរុលែកគួរឲកសម្គាល់បញ្ហាការឆ្លងកូវីដ -19 ប៉ុន្តែប្រជាជនទាំងអស់ត្រូវតែរឹងមាំប្រឆាំងនឹងមេរោគដកាយសាហានេះជាពិសេសចូលរួមអនុវត្តវិធីនៃការសុខាភិបាល3កុំ3ការពារឲ្យបានជាប់លាប់ជិននិចទូបីជាទៅដល់ទីណាក៏ដោយចាហើយតេកតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា